ស្លឹកថ្នោតឯងខ្សែឯងក៏ខ្លីដែរខ្សែឯងតែតខុនមែនវាខ្សែតខុនឯងចាំតដូរទៅមើលមកមើលថាដូរទេមើលឲ្យនោះពេកតែចាំដល់កន្លែងហ្នឹងលើទេដាក់ខ្សែផងពេកអ่าបាយដាក់ខ្សែប៉ុណ្ណាណៃឲ្យ4ខ្សែឯងមិនលឺញាប់ញាប់ដាក់បានខ្សែយើគេយើងសុកចិត្តដាក់ខ្សែតូចអាខ្សែតូចហ្នឹងប៉ុន្តែដាក់ច្រើនបន្តិចណាយើងមិនច្រើនដាច់ហូនអីឯងលឺវាដាច់ចឹងហ៎ដាក់ហ្នឹងយកមកចង់ខ្សែចាប់ដូរដាក់តូចចាប់តែនៃគូដាក់ចាប់តែចាប់តែទុកមើលខ្សែបានហ៎អើអាហ្នឹងវាអត់ដាច់វាលឺញាប់ញាប់ទៅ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 ដឹងបាទតខុនដាច់យើងទៅដល់កន្លែងហ្នឹងទៅហ្នឹងហ៎បងឯងហើយធ្វើគេបងឯងមានដល់ឡាអាយវ៉ាយកែណាទៅហើយហួរវិញហូឡាអូយម៉ែអបអបឡើងស្អាតចេះរបស់គាត់ហ្នឹងធ្វើថាម៉េចធ្វើយ៉ាងថាម៉េចដែរលាន់ហ្នឹងអីហើយណាស់ណាស់រត់មិនរួចមិនជាប់ដល់ហ្មងហឹមដើរទៅវាធូរវានេះចាំចាំញ៉ៃវាដល់ពាក់តែវិញលឺលយដាក់ហ្នឹងលឺលយតែវាឆាប់ដាច់ទេតែបិចអូយវែងធំម៉ាឯងខ្លែងអញដាក់ខ្លែងយន្តមិញហ្នឹងខុសលាន់ទេម៉ែលាន់ណាប៉ុន្តែអញស្រាវតន់ក៏មិនដាច់បាទវាអត់ធ្លាក់ទេខ្លែងហ្នឹងហោវាស្រាវវាបាក់ណាស់ឡៃនឹងទៅឲ្យតខុនបោះឲ្យមកទៅដើរយកដល់ឡៃតខុនហ្នឹងទុយទុយដល់ហើយទុយអូមកអូ
អឺអើហើយឡៅទៅទៀតអើតែក៏ទៅឡៅទៅទៀតអូដូចនៀកអូតែលើសដើមលើសដើមហើយចាំមានមកខ្លាញ់ដូចរឿងក្ប្លែងហ្នឹងអីម្លាក់អូធាក់ទុយមានដាច់ដាច់តាយត់ជួយអត់ដាច់មិនធ្លុងហ៎ខ្លាំងណាស់គាត់នឹងវាតនេបងឯងគាត់តនេខ្លាយកាត់កន្ទុយចេញខ្លះហ៎អត់តោទេនៅធ្ងន់កន្ទុយឯបើវាអត់ជាប់ខ្សល់អស់នៅខ្សែរត់ហើយខ្សែអស់នៅទូយបានផាត់អូលួនណា